អើលោកគ្រូពិនិត្យមិញម៉ាសាហើយបងប្អូនឥឡូវមកមកឡានទៀតហើយមកឡានក្រៃហ្មងបាទនិយាយសុខភាសាហ្នឹងហើយណាស់បាទលោកគ្រូចាំពិនិត្យហើយតិចទៀតតម៉ោងមើលជាសតើមកសាលើកាមួយទៀតហើយបងប្អូនណាលើកាយ៉ាងធំទៀតបាទកាណាមកមកឡានក្រេហ្មងមកឡានក្រេពេញហ្មងក្រេទាំងមួយបាទយកសឹកដល់មកទៀតយកសោមទៀតទុកនៅហ្នឹងហ្នឹងបាទចិត្តដល់ម៉ោងមើលហើយឥឡូវអ្នកជំងឺមកធ្ងន់មួយទៀតហើយបងប្អូនបាទសបកដឹងអីទេបងប្អូនបាទព្រឹងអមនុស្សក្នុងខ្លួនបាទដើរទេស្កៅក៏មិនទៅបាទដល់9ក្បាលហ៎ក្នុងខ្លួនណាដើរទៅណាមកឡើងគ្រូផេះគ្រូកាមថា9ក្បាលមកដល់ឆៃក្បាលគ្រូផេះគ្រូកាមកមើលទៅហ៎9ក្បាលអត់ប្រកែទេអត់ប្រកែទេហ៎ដឹងថាខ្លួនអត់ប្រកែអីហើយនៅកន្លែងណាព្រាត់ផ្លាស់ទៅកន្លែងហ្នឹងវិញវិញក៏វាសុំថែកម្ដៅអូយទៅហ៎បាទខ្លាចចេញទៅកុំនៅធ្វើបាក់ស្បោកមកដល់កន្លែងគ្រូផេះគ្រូកាមណាអត់មានអីហើយតែខ្លាំងទេវិញវាសុំថែកម្ដៅអូងាប់អញអាចូលអូអើយគុំសកាត់មិត្តពេកដាច់មានអញហ្នឹងអញធ្វើពុតទេអញហ្នឹងណាចង់អាពុតម៉ាក់មិនដឹងស្រោតកាត់អើយមិនមានវាសុំថែកម្ដៅខ្លាំងអូយយ៉ា
សូមអធិស្ឋានបាទខ្ញុំដាក់ពាក្យបានទេលើសំឡេងស្រែកបាទផ្លាច់គឺរិទ្ធផលបងប្អូនណាសំឡេងស្រែកបានទេបាទហើយមកមកខ្ញុំថាអបលក់ក្នុងជំនការមកចង់ស៊ីសាច់ក្នុងជំនការណាស៊ីអីតើអាបងតើវិញទៅហើយទៅបាត់ហើយអត់មានតតទៅកុំឆ្កួតអូចេះពុតអាមនុស្សអាខ្មោចក៏ចេះឆ្កួតអាមនុស្សក៏ចេះឆ្កួតដែរអាខ្មោចល្អមានអាខ្មោចអាក្រក់ក៏មានមនុស្សចឹងដែរនៅខ្លះដេរឆានមកដេរឆានមានបានគ្រប់មិនគ្រប់គ្រាន់ទេមិនធ្វើបានព្រះរស់គ្រាណាអាធោធ្វើបានអញអានឹងគូធ្ងប់យ៉ាអានឹងរៀនចេះ8ឆ្នាំហើយបងប្អូនអ្នកជួនអញមកហើយជួយដឹងលឺណាបើចាក់អានឹងណាធ្វើមកអេមើលដោះម៉ាស់តិចមើលមើលមុខតិចមើលណាស់ស្ងៀមគាត់ស្ងៀមសិនមកមិញគាត់ពាត់សីមាចុះមកឲ្យប្រតិកម្មបានអត់មានឡើងទៅគង់ឡើងអីទេណាឡើងគង់ឡើងអីគ្រប់ផែគង់ការម្បាក់សុខទៀតឯងបែកបងអាចូលឡើងស្អាតឡើងឯណាវបែកគងណែអស់ឡើងចូលទៅបានទៀតណាវណាវណែចូលឲ្យបែកបងណាដល់សម្បាក់គុំអត់ទេហេលេសអស់ចូលមើលវាខាងកណ្ដាលចង់ខាងចង់ស៊ីស៊ីមកអូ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 បាទបិចបងប្អូនណាបាទធ្វើបាបញាតបងប្អូនខ្ញុំសួរមិនបើហៅខ្លាំងទេនេះត្រូវបិចអ្នកជំងឺថានេះហិចបីចឹងនេះតែមកមកនេះដូចច្រើនទៅមកឡានហ៎ចឹងខ្ញុំប្អូនបងចឹងហើយមានមកស្ដាយមកឡើងនៅបានទេបងអើយនៅឡើងគ្រូផែគ្រូកាមណាហើយនៅមកប្រមូលម៉ានក្បាលទៅមកដល់ខ្មោចល្អមកមកជួយគ្រូផែគ្រូកាមណាមកយកពាក់គេមកវាក់ក្នុងខ្លួនវិញត្រង់ហ្នឹងដេកចុកចាក់ខ្លាំងណាធ្វើបាបខ្ញុំរកឲ្យខ្ញុំខ្ញុំធ្វើបាបខ្ញុំខ្ញុំធ្វើបាបអូនក្រៃរូបាវាស្លងអញ្ចឹងហ៎ចាស្លងទេអូខេឡៅស៊ីណៅឡៅឡៅស៊ីណៅអូខេយាយត្រូវចិត្តណាចៅខ្ញុំផែគុំកាបចៅហ៊ានអូខេថ្ងៃនេះយាយចាំឲ្យយាយនឹងមិនចាំមើលសិនថាទៅស្រួលហ្នឹងវាស្រួលអត់មានជាតិមានអីទេដាក់ម៉ាំងពតមន្ត្រាមកលើហើយចាំស៊ីតាតាទីនេះអីមកស៊ីអាហើយបងប្អូនវត្តកម្មអានេះមកលើជើណាយឲ្យបាត់អត់បាត់កាន់កាន់មកបងប្អូនលើលើលើថាវ៉ាលីសមឡាចាំពីណាបងប្អូនស្រីប្រកាសមានមួយទៀតឈ្មោះណាបងប្អូនស្រីប្រកាសមានគាត់មកលេងគេគាត់ស្រីគាត់បកកើតមានអត់ខ្ញុំអូនបងណាស់ទៅណាក្រែងមកគាត់បកកើតទៅមកមកមកគាត់ភាសាហើយពីណាបងបងបកកើតអត់មានបានមានមួយទៀតធ្ងន់ណាស់បងបងកើតស្រីមេចែចែដល់ណាអត់អូដល់ណាបងអាហ្នឹងឯងបងបងកើតមានស្រីមួយទៀតធ្ងន់មិនហ្នឹងបងមិនមកជួបលោកតាឯងងាប់ខ្លះហ្នឹងមិនហ្នឹងខ្ជិលជើណាយគេធ្វើណែដល់ខ្លួនឯងខ្ញុំប្រាប់ហើយម៉ែឪវាឲ្យយកចិត្តទុកដាក់ទេណាហើយនេះឲ្យយកដៃកាត់អញដោះស្មិញខ្ញុំដាក់ស្មិញគ្រូម៉ែគ្រូកាមហ្នឹងស្មិញច្រើនសិតដាក់ស្មិញបាក់ទំនិតហ្នឹងឯងចាចា
ចោញៀមទុកមកមើលស្ញៀមនេះត្រូវមិនណាជំងឺបងដូនមួយហ្នឹងអត់ណយដែរក៏ឈឺដែរណាបាទប៉ុន្តែផ្ទះមានបងប្អូនបកើតមួយទៀតឈឺណាចា៎បាទប្រយ័ត្នប្រយែងលេខមានគ្រោះខ្លួនណាគ្រោះរបស់ក្បូងនឹងក្រុមគ្រួសារអាចនឹងអស់ជីវិតម្នាក់ឬពីរនាក់យ៉ាងតិចហើយនេះខ្ញុំតាំងខ្លួនថាអញខ្លាំងណាមកជួបគ្រូផេទ្យគ្រូកាមឃើញគ្រូផេទ្យគ្រូកាមស្អាតអត់ឡើយឡើយអត់ឃើញមុខណាយុគម៉ានហើយ44 44ណាស្រាប់មកមកព្រោះព្រះមក64ឡាបាយតើមកហើយកូន2កូន2ឯងអ្នកកាន់ក្រោយហ្នឹងគ្រូសាក៏ប្តីប្តីមែនគ្រូសាអត់មែនប្តីពេញទូឯងស្រឡាញ់ប្តីអត់ស្រឡាញ់ណាស់សក់ហ្នឹងមកទៅចូលមកអត់មកប្តីយ៉ាងអីណាបើនេះអត់មកប្តីយ៉ាងងប់ណាអូលឺណាស់មកមិញក៏វាសំបានលឺច្បាស់មកប្រហែលស្បោក្នុងខ្លួនហ្នឹងសាឡេសិនអូ9ក្បាលទីថំណា9ក្បាលមកហ្នឹងតែខ្លាំងណាខាងខ្លួនឯងខ្លាំងណាហើយគ្រូផេទ្យគ្រូការនេះខ្លាំងនេះគ្រូពេទ្យគ្រូតុកគ្រូថោតុកគ្រូចៅវិសិទ្ធគ្រូ ABC ទៅនេះណាតែមានខ្លាំងនេះទៅចាំអុកលុកអុកលុកណាណាវសិនវ៉ាឡាសោណាមីព្រះញាំពេលកដាមលោកតាឯងលេងខ្លាំងមែនណាខ្លាំងណាស់នេះហ៎វានឹកថោកទៀតដល់ធ្វើតាគេទេចង់បានលុយណាមកមកអស់មកឯងកណោយតាមីនេះថោកទៀតមកចង់បានលុយអាដល់ធ្វើគេខ្ញុំធ្វើមិនគាត់បីវាថោកទៀតអូខេសោសោអត់សោអាលោលោសិនណាវ៉ាណៅតែថាលោថាមកអាសោមកទៅដល់មួយទៀតមកនឹងមកចង់ធ្វើបាបព្រោះខែគំការហ្មងចង់ធ្វើបាបអត់សិលាធម្មវាសាចឹងអត់ចង់ធ្វើបាបតែគេបញ្ជាមកចឹងហ៎ណៅអត់សិនអត់ចេះស្ដាប់ទេចេះបកប្រែណៅអត់ចេះអាភាសាហ្នឹងបកប្រែច្បាស់អូខេចាំឲ្យហូបហូបអត់ហើយនឹងលេខ3នេះលេខ1បងអូនបកើតនៅផ្ទះក៏លេខ1ដូចគ្នាដែរយកម៉ែលេខ2ឬលេខ3ជីដូន1ទេលោកតាណាមាននឹងជិះងាប់ហើយគឺគឺទេរងថ្ងៃរងថ្ងៃងាប់ទេខ្ញុំប្រាប់វាវាអត់ជឿទេសោះតែសិនណាវិព្រះនាងនឹងណាប្រើមកឲ្យរលួយពីវាហើយវាមិនជឿវាធ្វើវាបញ្ជាធ្វើមាននឹងតល់អត់ខ្លួនបងមិនទៅមើលថាបែរសិនអត់ឲ្យគេមាត់គេមាត់ទៅទៅមើលវាប្រាប់ថាឲ្យរីអាសនៈលោកគ្រូណាវានៅរីអាសនៈគេមានដាក់គេមានបាយសៃបាយអីហ្នឹងវាធ្វើសុខតែសុខយ៉ាងតាមអង្គភើដែលគេចង់ការគ្នាហើយតែខ្ញុំកាច់ហូបអត់អត់ហូបបានណាណាអត់ហូបអត់ចុះតែណាហូបកាច់ងប់ហើយមកកាច់ណាថាវ៉ាស៊ីណាវ៉ាអត់ហូបបានណាគូលែងភ័យហើយអត់ហូបបានតែថាខំទៅហូបទេចាំហូបហើយចាំខ្ញុំប្រាប់តោះហូបហើយប្រញ្ញុំខៃដល់ហើយភ័យដល់ហើយមើលទៅហូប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 ស៊ីណោរេសសោអាណាចៅណាឡៃអោអស់ណាថាមេឃៀងនេះណាខ្ញុំធ្វើបាបយាយណាណាបិទមាត់បិទមាត់ចាំស្ដាប់ខ្ញុំគាត់ក្ដៃនេះហូបហើយបើណែអត់មានឈឺអីផ្លូវអង្គិតអីទេហូបហើយធម្មតាអត់មានប្រតិកម្មអីទេ
មិនមែនធំធម្មតាទៅមកគឺសុខសប្បាយយ៉ាងណាល្អរស់នៅក្នុងគ្រួសារសុខសប្បាយលៀបជ័យកូនចៅដៅកលងធัวបើមានផ្លូវរងិតតិចតួចចេញអស់បើមានផ្លូវរងិតធំដុំចូលអត់ចុះអស់មួយជីវិតតែបើអ្នកមានផ្លូវរងិតអញ្ចឹង9ក្បាលនេះបាទហូបហើយក្នុងរយៈពេល15នាទីឬ20នាទីនឹងប្រតិកម្ម3យ៉ាងទី1នៅឈាមៗនេះអត់មានក្អកមានអីទេបែរបន្តិចទៀតមានក្អកមកទទូតច្រោះរមាត់មានឈាមតិចតួចមួយទឹកមាត់ទៅណាឈាមសុកចិត្តក្រាស់ជាឬមកជាឯណាក្អកពេញដៃពេញមាត់ទៅឈាមកុំភ័យអត់មានដាច់អីទេគឺបណ្ដឹងខ្លួនហិតចេញមកពណ៌ដូចគ្នាទី2អត់នេះអីចឹងពួកអត់នេះគឺអាចនេះម្ដងមនុស្សទៅមានឈាមទី3អាចទុនខ្លួនល្មើយណាចាំបើសិនជាគាត់នេះបើហូបតើមានប្រតិកម្មអីទេបាននៃគាត់អត់មានប្រតិកម្មអីទេតែបើហូបមានប្រតិកម្មគឺមានប្រតិកម្មអញ្ចឹងមានមៀនយកមើលដល់មកចាំបាច់ប្រាប់អីណាក្រៅក្បាលបាទទឹកស្ដាយយើងអត់ឈឺទេហូបទៅផ្អែមធម្មតាចុះបាទតាអ្នកឈឺមានខ្លោយហូបទៅដៅហូបទៅល្វីងហូបទៅដល់ក្នុងពោះទៅទុកទីទៀតប្រកាច់មកលើហើយក្បាលហ្នឹងអត់មានអ្វីហើយតែខ្លាំងនេះពួកកូនពួកអប់លុកហើយក្នុងពោះអើដាក់ដៃហ្នឹងពុំចិត្តងាប់ឡើយងាប់តែបីសាច់ងាប់តែខ្មោចហ្នឹងងាប់ច្បោកទេបាទយើងគ្រប់គ្នាហូបអត់មានក្តៅឡើយពុំក្តៅហើយនេះពុំក្តៅហើយពុំមានថែមកម្ដៅថែមលើទៀតណាវ៉ាវក្តៅហ្នឹងវ៉ាវវ៉ាវសិនគ្រូមកពេកគ្រូមកពេកគ្រូក៏ប៉ុងហ្នឹងបានចូលសេះខ្លាចអីខ្លាចហ្នឹងខ្លាចឡើងសិនឡើងទៅអឺនិយាយសារទៅខ្លាចអត់ខ្លាចអត់ខ្លាចអត់ខ្លាចអាចនឹងរៀបសុំខាងម្ដងខ្លាចអូងាប់អាចអូបាយទៅបានខ្លាចចោលអញទៅហើយមិនទៅហើយទៅហើយទៅទៅលេងជំនឿទៀតបាយក្បាយអញអើយលេងជំនឿទៀតខ្ញុំយកទៅទៅចូលដល់ក្នុងអាចចាក់ចូលអានម្លោះឆើបាទឆើណាស់ណាស់ណៅនេះចូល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 ណាស់ចូលទៅមកសិនបាទជំរាបសួរពុកម៉ែបងប្អូននេះបានតាមដានផេករបស់លោកគ្រូសច្ចៈវិរោណុបសក្តាហើយលោកគ្រូផេកគ្រុំកាមបាទឥឡូវវេលានេះចិត្តដល់ម៉ោងប្រសាទហើយបានអ្នកជំងឺធ្ងន់មកក្រោយនេះម្លានទៀតបងប្អូននេះម្លានក្រេហ្មងបាទសូមជាប្រាប់បងប្អូនបាទសេឋានរបស់លោកគ្រូនៅភ្នំពេញខណ្ឌព្រៃភ្នៅសង្កាត់ពញាពូនភូមិត្រពាំងស្នោណាភ្នំពេញខណ្ឌព្រៃភ្នៅសង្កាត់ពញាពូនភូមិត្រពាំងស្នោណាមានលេខទូរស័ព្ទបាទ0968439លេខ1ណា0968439លេខ1បាទមាន076-9649ណា076-9649មាន012-638025ណា012-638025បងប្អូនអាចតាក់ទងមកបានណាបាទបងប្អូនចូលតាមផ្សារព្រៃភ្នៅនេះផ្លូវមកភ្នំប្រសិទ្ធបាទអាចតាក់ទងមកបានណាណាងួនបងប្អូនគាត់មកម៉ាឡានក្រេហ្មងបងបាទអ្នកជំងឺបាទនេះឆ្លើយមកហើយមកដាក់មកទាំងអស់ខ្លួន3នាក់ខ្ញុំណាឥឡូវមក2នេះមួយដែរបាទនេះដាក់បិទប្រតិកម្ម5-10%ហើយនេះចង់បាន 10% ហ្នឹងវាខ្លាំងមួយច្រើនក្បាលវាចែកគ្នាជួនណាដាក់ម្ដងនេះអត់ប្រតិកម្មហ្នឹងអាចដាក់ម្ដងទៀតអញ្ចឹងចាំមើលសិនអញ្ចឹងអ្នកមកក្នុងក្រុមគ្រួសារឈឺហ្នឹងខ្លួន3នាក់បាទលេខ1មាន2នាក់លេខ1មួយអត់បានមកលេខ1នេះលេខ2បាទហងៃដឹងខ្លួនថាឈឺអីអត់ទេធ្វើទុកអីម្ដងកាយធ្វើទុកហ្មងតែអត់វិវល់អត់លុយណោះអត់លុយក៏ត្រូវទៅព្យាបាលព្យាបាលរកកន្លែងណាដែលត្រូវជាបងអស់លុយអត់ប្រយោជន៍
បាទមានបងប្អូនខ្មែរយើងមួយចំនួនតូចឬមួយចំនួនធំមានក្រុមគ្រួសារឈឺអីចឹងអូលឺគ្រូនេះកែគ្រូនោះកែគ្រូនេះល្បីទៅជ័យលុយគេបើមានទីទួចមកអត់ជ័យលុយនេះចោលការបោលទេមករៀនរៀនពីរៀនរៀន3រៀនរៀនដើម្បីទៅមើលដើម្បីជាដើម្បីមកដោះបំណុលគេអាទៅឯងមិនជាអាលុយក៏អស់ចឹងអស់លោកដែលយកលុយគេហ្នឹងបាក់កម្មបាក់កម្មមានពិតមិនបាច់តាមជាតិក្រោយទេបាទបាទទឹកខ្ញុំបានគ្រូផេះគ្រូអង្កាមនេះគ្រូសច្ចៈក្រោនុកសក្តាគ្រូផេះគ្រូអង្កាមនេះជាបានមនុស្សរបស់សត្វដល់យើងបច្ច័យប្រកាន់ភ្ជាប់សច្ចៈភាពសច្ចៈវិទ្យាធរជួយរៀនរួមជួយសង្គមជួយដល់អ្នកដាច់ពេលស្បៀងហូបចុកដាច់ពេលខ្លាំងអត់លុយគិញកោទិញបាយហូបប្រកាសជួយទូទាំងប្រទេសជួយអត់មានអ្នកជំនួយជួយដល់ព្រៀងទុកជួយអង្កាមគុសជួយតាមលទ្ធភាពហ្នឹងបាទបាទហ្នឹងហើយហើយជាបានជំងឺអត់មានអស់លុយអស់អីអត់មានយកលុយអីទេពេលជីហើយពេលជោគជ័យហើយចាំដល់សុគន្ធចាំយកលុយមកឲ្យខ្ញុំឬយកលុយទៅខ្វាយនាមសុគន្ធចាំឈឺវិញចង់ងប់វិញយកមកចោះខ្ញុំតែប្រកាសចឹងតែហ៊ានយកមកទេតែអត់អស់លុយតែខ្ញុំឯងចូលទៅលើអស់លុយលើហើយហូបទៀនបាទបាទហ្នឹងខ្ញុំមានរហូតចាក់ទេហើយអតិទៀតខ្ញុំឯងជួនណាម្នាក់មកខ្ញុំចង់បានខ្សែពេស2 3ឬយន់2 3ចែកបងប្អូនកូនចៅចឹងណាអាហ្នឹងអស់លុយទៀតហើយគាត់នឹងបោះសេះព្រោះខ្ញុំអត់មានរហូតចាក់ទេណាបញ្ជាក់ឲ្យច្បាស់ច្បាស់មកថ្ងៃមុននោះមកពីខេត្តបងឃុំហ៎បាទ9នាក់មានស្រីមានប្រុសមកម្លានតូរីខ្ញុំឯងមិនឡានកាឡេទេមកឡានណែហ្មងមិនហ៎តែមកម្លានតូរីមាន9នាក់ម្នាក់ចង់បាន4 5 4 3 4 10 4ដល់ហើយសិស្សគេគិតលុយគឺថាប្រកាសជាបានឬអត់យកលុយមិនក៏អស់លុយអញ្ចឹងបានគិតពិចារណាដល់ខ្លួនឯងហ្នឹងបាទអញ្ចឹងមកគេសុំមិនយកបាទស្រោចទឹកស្រោចអីហ្នឹងខ្ញុំឯងត្រូវទិញកណាត់សជីវោបាទមកពីសាបអីខ្ញុំឯងមកមានទៀតនេះគេមានអញ្ចឹងទៀតហើយខ្ញុំមកបាទមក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 មានតែច្បាស់ច្បាស់កូនបាទទៅខ្ញុំដឹងហើយខ្លះព្យាបាលមើលប្រុសសត្វអស់អត់យកលុយអត់យកលុយមកដល់គ្រាន់តែចង់បានរបស់អញ្ចឹងអញ្ចឹងខ្សែកេះយន់ចង់បានរបស់អីក៏យ៉ាងទីនគ្រឿងអោបទឹកអប់ឲ្យយកទៅប្រើសោះអស់លុយដែរបាទហ្នឹងតាមណាដល់ខ្លួនឯងខ្មែរយើងក្នុងប្រទេសក្រៅប្រទេសទាំងអស់គ្នាណាចាណាដល់ខ្លួនឯងទាំងអស់គ្នាអញ្ចឹងបានខ្ញុំបាទគ្រូផេះគ្រូកាមនេះខំណាបងប្អូនមកដល់ឃើញមានអាស្រមបងប្អូនហៅថាផ្ទះឃើញហៅអីនេះបងប្អូនគិតថាគ្រូផែគ្រូកាមនៅគង់ដើម្បីហ៎បីថាគ្រូផែគ្រូកាមមានលុយមានអត់មានទេបងប្អូនដូចដើរក្នុងភ្លើងចូលភ្លើងចឹងអត់មានទេពេលកសាងសុខវិទ្យាមរតករបស់ខ្មែរយើងទៅពួកអស់គ្នាអាចលក់ដូរបានទេកកើតអាស្រមផ្ទះនេះឡើងទៅបងប្អូនហៅផ្ទះនេះដោយសារខ្មែរយើងអស់គ្នាជួយមកហ្នឹងបាទនឹងទឹកតក់ទឹកតបានប៉ុណ្ណឹងមិនហូបគ្រូផែគ្រូកាមនៅដេកកទុកមុខជាណែនចូលសបាត់ខ្លួនទៅទេវាចូលចុះផងមកស្រាមហើយមកតាមមុខឡើងតែលឿនមានផងបងប្អូនណាក្រែតែ2ឡើងនេះព្រៀងមកដល់ដៃមកដល់លើកទី1ឲ្យកូនមកហើយខ្ញុំបាទសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតខ្ញុំបាទគ្រូផែគ្រូកាមនេះគឺអត់បន់ឲ្យបងប្អូនជឿទេបន់ឲ្យអត់ជឿកាន់តែអត់ជឿកាន់តែអត់ហត់បាទជឿច្រើនគេហត់ហ៎មែនខ្ញុំមិនមកទេមែនគេអត់ជឿបងឲ្យគេអីអីធូនីស្រោកអ្នកណាអត់ជឿអញឲ្យធូនីស្រោកដោយអីអាកាំងខ្លួនធ្វើនេះអីនោះអត់ទេខ្ញុំអត់ទេអត់មានបងឲ្យជឿទេអត់ឥឡូវនេះបើសិនជាមានក្នុងអាទិត្យអត់មានភៀវមក2ថ្ងៃទេខ្ញុំបានពេលដើរលេងខ្លះឥឡូវនេះមកដល់មកអត់ទៅពេលអត់ចាំមកថាបាក់ណាបងប្អូនណាតែជួបឲ្យគុំមិនដាច់ទេដឹងចឹងខ្ញុំបាទគ្រូផេះគុំកានដឹងរស់បានដល់ពេលណាដូចខ្ញុំនិយាយរឿងកដៅទៅណាហ្នឹងបាទនេះប្រកម្មហ្នឹងខ្ញុំឲ្យប្រកម្មហើយបាទប្រកម្មបាទនេះខ្ញុំឲ្យជ្រាលកដៅខ្ញុំឲ្យប្រកម្មខ្លាំងណាស់ទៀតហ្នឹងហើយពួកគេទុកបួនក្បាលមកលើពី9ក្បាលទៅតែអត់ហ៊ានចូលទៅក្រៅចូលមក9ក្បាលសឹកខ្លាំងអញខ្លាំងថាគ្រូផេះគុំកានអញអត់ខ្លាចអញខ្លាំងឥឡូវអស់ហើយឥឡូវអស់ហើយអស់កន្លែងហើយ
លើឡានទៀតលើឡានទៀតដឹងថាមកអត់ហ៊ានចូលទេចូលមកសិនតែពួកព្រះទេអស់ទៅប្រយ័ត្នទៅតាមឡានវិញទីលោកតាចាក់ចោលទីទាំងអស់មកនៅមួយនេះអាពួកខ្មោចព្រះវិសាចណានៅស្មោនេះមួយគុំផែគុំកាមតែមកនៅតែទៅមើលល្អមានអ្នកខ្លះគ្រូខ្លះចិញ្ចឹមខ្មោចតៃហោចិញ្ចឹមស្អីស្អីខាងអ្នកនេះឲ្យខ្មោចទៅធ្វើអ្នកនោះដើម្បីឈឺព្យាបាលអីណាដើម្បីលុយខ្ញុំអត់ទេបាទអត់មានទេណាចឹងគេធ្វើអញ្ចឹងបាទហ្នឹងគេធ្វើអញ្ចឹងគ្រូចេះពីរយ៉ាងគ្រូបងអូនត្រូវដឹងគ្រូមួយអត់ចេះធ្វើស្បែកគោឡានជុលឯចូលពោះឯចេះអញ្ចឹងខ្មោចតៃហោចេះបញ្ជាខ្មោចឲ្យចូលទៅសម្បកនេះសម្បកនោះហើយគ្រូមួយទៀតអត់ចេះបញ្ជាខ្មោចឯចេះធ្វើសូនបងឲ្យឡានមកស្បែកគោចូលពោះមិនសូនពីកន្លែងទីផ្ទះគេពីអាសនៈគេមកចូលញោមទេគេធ្វើអញ្ចឹងបងបុគ្គលណាមួយចង់ធ្វើមានអ្នកណាទៅពឹងពាក់ឲ្យធ្វើបុគ្គលហ្នឹងអញ្ចឹងគេប្រើនឹងរកប្រើនឹងធ្វើលក់ស្វាយទុំលក់មានក៏8អាធំធំទៀតណាមានក៏8មកគីឡូ3 4ម៉ឺនមកដល់ចឹងទៅសល់2គីឡូមកហើយយកបងយក2គីឡូយក12ម៉ឺនទេបន្តទៀតគេចុះទៀតធ្វើម៉េចយើងអត់ដឹងទិញអាហ្នឹងយកមកហូបទៅមូណោទៅណាទី0ទី9អាហ្នឹងបាទហ្នឹងធ្វើគ្រូមាន2អញ្ចឹងហើយគ្រូនឹងស្រុកខ្មែរនេះ 98% មាន2បាទ 98% មាន2ខ្ញុំនឹងកំណត់ 2% 92% គ្រូគេចេះខ្លាំងណាបាទក្នុង 2% ដូចខ្ញុំគ្រូផែគង្ការមានចេះទេ 98% មានគ្រូ2យ៉ាងគ្រូបោកនិងគ្រូមោគ្រូបោកអត់ចេះអីទេតាមខ្លួនឯងស៊ីសុខស៊ីសុខសោតឡើងបែកកំពុះមាត់ស្គាល់អាខ្មោចនៅក្នុងច្បងនៅតែដដែលណាមួយទៀតគ្រូមោគ្រូមោនេះដុតធូបគេមោទៅឯងសុំឲ្យជាមកសុំចេញសុំចេះមកចាប់អញរៀបទៅវាយឯងចេះចុះតោះគេបានបាយត្រូវទៅលើនឹងធូអូយកលុយយកចេះចុះទៅវិញ4-5ថ្ងៃមកសិតឈឺវិញឈឺខ្លាំងវិញទៅណាទៅមកហ្នឹងទៀតចឹងទៅមកទៅមកយកលុយគេរហូតតាខ្ញុំនេះគ្រូប្រពេចគ្រូអំតុកសាមុនធឿនឬក៏សវណ្ណឫទ្ធីឬក៏សាព័ត៌មានធំធំមែនយូអីដាក់ឲ្យខ្ញុំគ្រូ ABC បាទគ្រូ ABC គ្រូដឹងណាចង់រហូតហើយចង់រហូតក្រហើយក្រណាមកមកអ្នកក្រទេមកធំហ្មងជួយឲ្យមានអីឲ្យមានឡានលុយស៊ី600អ្ហាអ្នកក្រមុខហ្នឹងអ្នកក្រមុខធំហ្មងមុខនេះខ្ញុំ20អេមកដល់ទីនេះសុំបញ្ជាក់ឯកជនទៀតតែមានឧបនិស្ស័យជាហើយមិនមកជាទាំង 100% ទេហើយក៏វាបន្តិចដែរមកដល់ទីនេះអត់ក្រោមពី 95% ឬ 98% ទេជាខ្ញុំថា 100% បាទអេអត់ទេបងខ្ញុំណាស់ដល់ 100% ទេហើយឈឺខ្ញុំក៏ចេះឈឺដែរខ្ញុំក៏ចេះរត់ទៅពេទ្យដែរអានឹងតែហត់មកខ្ញុំដែរនៅលោកនេះអត់មានអ្វីហៅថាខ្លាំងទេហើយអ្វីអបតៈអ្វីដែលមានអត់ចេះគ្រប់ទេអញ្ចឹងបងប្អូនម៉ែក្នុងប្រទេសក្រៅប្រទេសអ្នកក្រអ្នកមានណាអត់មានអ្នកមានណារស់បានអាយុ20ឆ្នាំ5ដង10ដងណាអ្នកក្រអាយុបាន20ឆ្នាំ2ដង3ដងឯងមានក៏ស្លាប់ប្រុងក៏ស្លាប់ដែរអញ្ចឹងទុកអាសេចក្តីមានមានកិត្តិយសបាទនាំមកខំសាងអំពើល្អធ្វើបុណ្យដាក់លុយក្នុងព្រះជាព្រះរបស់គ្នាហ្នឹងចឹងម៉ែចេះស្រឡាញ់ខ្មែរខ្មែរចេះជួយខ្មែរគ្រូផែគ្រូកាមរស់បានមកពេលណារស់យូរទៅបានជួយខ្មែរយកបានច្រើនទៅបាទបងងាប់ឆាប់ហ្នឹងចៅតែក្រក្រហូតទីតលងាប់ហើយក៏ខ្ញុំនៅបញ្ចុះក្នុងប្រាសាទនេះតែមកមិនស្រួលអាពួកអាក្រក់មកមិនស្រួលលោកដឹងទេខ្ញុំមើលដឹងទេងាប់ឯងបញ្ចុះហ្នឹងនៅមានកូនខ្ញុំបន្តវេនទៀតកូនខ្ញុំបន្តវេនខ្ញុំងាប់ឯងបញ្ចុះហ្នឹងនៅតាមជួយកូនខ្ញុំជួយខ្មែរយើងតទៅទៀតចឹងមកគ្រូផែគ្រូកាមទាំងងាប់ខាងណាទេហើយក៏យើងអត់មានពេលវេលាកំណត់ដែរណាយើងអត់ដឹងទេពេលវេលាកើតយើងអាចកំណត់បានពេលខែជាង3ខែជាង4ខែជាងកើតតែងាប់ទៅណាកើតមកបាន2ម៉ោងកើតមកបានមួយថ្ងៃងាប់
ហើយມັນប្រកាសថាមនុស្សចាស់ក្មេងហែមនុស្សចាស់ខ្លួនណាមនុស្សចាស់ហែក្មេងហើយបងប្អូនមើលអ្នកមានសម័យមកកោខ្លះមានលុយរាប់លានដុល្លារតែងប់មានបានផ្ដាំទេងប់ងប់ហើយគ្មានណាជឿដល់ទៅកំបានទេណាបងប្អូនណានេះប្រកាសហើយណាមកពុកបុកហើយមកពុកបុកហើយបុកហើយបុកទុះហើយក្នុងពោះហ្នឹងងាយពួកវាពួកកោឲ្យពួកមកកាច់ពេញហ្នឹង9ក្បាលណោះមកឡើយមានតែចងំជើងចងំដៃចងំក្បាលណាបានចុចឲ្យវាមូលឲ្យវាស្រោចខ្យល់ក្នុងពោះហ្នឹងក្នុងពោះហ្នឹងតែបកាច់ហ្នឹងបើងប់ហ្នឹងទៅងាយណោះអើអានឹងឡានវាទៅហើយវាមិនហ៊ាននៅទៅណោះហើយមកហ្នឹងមកមក19ក្បាលចឹងចូលមកតែ9ក្បាលដល់10ក្បាលឡានទៀតតែតិចវាផ្សេងមកក្រៅវិញរត់អស់ព្រោះនៅក្នុងនេះសីមាធំនៅមុខរបងមុខឡៃឡានចតសីមាតូចថាសីមាតូចក៏វាក្តៅដែរហើយញោមឯងគ្រួសារចាំកូនណានេះទីនេះតែមួយធំមួយចាំអឺហើយមាត់ហ្នឹងក៏មិនណយដែរមាត់ហ្នឹងមាត់ហ្នឹងមាត់បានដាក់ខុសទេមាត់ហ្នឹងក៏ញិនដែរអាឈឺថាមាត់ដែរថាខឹងធួទឹកទឹកចោល5ម៉ោងដល់ចប់ហ៎អឺកុំបកាយពេកណាមាត់ហ្នឹងជីកើម៉ែជីជីគឺអានេះហ្នឹងហ្នឹងប្តីហ៎ជីអង្គរោធុរានហ៎ធុរានមានក្បាលខ្មៅអង្គរោជីនេះមិនធុរានទេនេះធុរានហ៎ដល់10លីហ្នឹងដល់ទីហ្នឹងធុរានគួរលុបទីគួរលុបក្បាលថ្ងៃហ្នឹងហើយចាក់ចូលកឡោឡើងហើយដាក់ដាក់ខ្នើយគាត់មួយទៀតទៅអត់អីឡើយទៅអង្គុយហ្នឹងបាទមកណោឯងឯងទៅអង្គុយហ្នឹងបាទចឹងសូមជាប្រាប់បងប្អូនម្ដងទៀតបាទសេដ្ឋានបុរគ្រូនៅភ្នំពេញខណ្ឌព្រៃភ្នៅសង្កាត់ពញាពូនភូមិត្រពាំងស្នោនេះភ្នំពេញខណ្ឌព្រៃភ្នៅសង្កាត់ពញាពូនភូមិត្រពាំងស្នោបាទមានលេខទូរស័ព្ទ012 633 025នេះមាន012 633 025បងប្អូនអាចតាក់ទងមកបានណាបាទចូលតាមផ្សារព្រៃភ្នៅផ្លូវមកភ្នំប្រសិទ្ធណាបាទបាទឥឡូវខ្ញុំសូមជម្រាបប្រាប់បងប្អូនបាទបិទការ live ប៉ុណ្ណេះសិន